ថ្ងៃនេះគ្រូមកធ្វើការប្រៀបធៀបតកតងទៅនឹងការរៀនអក្សរសាស្ត្រខ្មែរពីដើមឆ្នាំហើយនឹង3ខែចុងក្រោយមុនប្រឡងបាក់ឌុបនឹងមួយណាធ្វើឲ្យយើងទទួលបាននិទេសល្អជាងអញ្ចឹងនេះគឺជាតារាងប្រៀបធៀបដើមឆ្នាំហើយនឹងមុន3ខែអញ្ចឹងគ្រូដាក់ផ្កាយនេះដើម្បីឲ្យបងប្អូនទូលយល់ហ្មងកុំឲ្យនិយាយវែងពេកអញ្ចឹងទី1តកតងចំណេះដឹងមូលដ្ឋានបើបងប្អូនរៀនពីដើមឆ្នាំបងប្អូនទទួលបានច្រើនព្រោះអីបើរៀន3ខែចុងក្រោយគ្រូលោកគ្រូអ្នកគ្រូគាត់អត់ព្យាយាមបញ្យល់ទេព្រោះគាត់បុកវិញ្ញាសាហើយហើយទី2តកតងចងចាំអក្សរសិល្ប៍លើឧទាហរណ៍អីហ្នឹងគឺល្អជាងណាការរៀនដើមឆ្នាំល្អជាងហេតុអីដោយសារគាត់បញ្យល់បានក្បោះក្បាយហើយមកដល់កន្លែងចុង3ខែនេះគឺអត់បានបញ្យល់ទេគឺទៅសេយកហើយទី3តកតងជំនាញតែងសេចក្តីបើរៀនពីដើមឆ្នាំទៅបងអូនច្បាស់លាស់បងអូនស្គាល់តិចនិកកលុកកលៀតទាំងអស់នៅក្នុងតែងសេចក្តីប៉ុន្តែបើរៀន3ខែមុនប្រឡងបងអូននឹងរៀនបានតែវិញ្ញាសាទេហើយគ្រូក៏មិនលម្អិតបញ្យល់ចំណុចនីមួយៗដូចដើមឆ្នាំដែរណាតកតងនឹងពេលអនុវត្តណាចំណុចទី4ពេលអនុវត្តអញ្ចឹងបងអូនមានឱកាសនៅក្នុងការអនុវត្តច្រើនបើរៀនពីដើមឆ្នាំតែបើរៀនចុងឆ្នាំវិញណាអនុវត្តតិចជួនកាលភ្លេចទៀតទី5កែចំណុចខ្សោយអញ្ចឹងបើបងប្អូនរៀនពីដើមឆ្នាំទៅមានឱកាសនៅក្នុងការកែចំណុចខ្សោយរបស់យើងនឹងបានងាយស្រួលជាងមុនតកទៅនឹងអក្សរមិនស្អាតអក្ខរាវិរុទ្ធរចនាបថតែងសេចក្តីអីហ្នឹងបើរៀនចុងឆ្នាំវិញមុន3ខែវិញគឺពិបាកកែហើយគៀកថ្ងៃមែនតែនសម្ពាធទី6តកតូនសម្ពាធអញ្ចឹងបើរៀនពីដើមឆ្នាំទៅអត់សូវមានសម្ពាធទេសម្ពាធវាទាបវាអត់មានខ្ពស់ដូចរៀន3ខែទេសម្ពាធទាបហ្នឹងយ៉ាងម៉េចបើបងប្អូនរៀនពីដើមឆ្នាំទៅនៅសល់3ខែចុងក្រោយបងប្អូនមានឱកាសមើលមុខវិជ្ជាផ្សេងផ្សេងប៉ុន្តែបើបងប្អូនជ្រើសរើសយករៀន3ខែចុងក្រោយតែងសេចក្តីផងមុខវិជ្ជាផ្សេងផ្សេងជាច្រើនទៀតអញ្ចឹងធ្វើឲ្យបងប្អូនសម្ពាធពេលខ្លះ stress ខ្លាំងគេឲ្យលក់ទេហើយកាគេលក់គូក្បាលហើមប្រឡងក៏បាននិទេសល្អដែរណាទី7ឱកាសបានបន្ទុកខ្ពស់បើរៀនពីដើមឆ្នាំបងអូននឹងទទួលបានបន្ទុកនឹងខ្ពស់តែយើងរំពឹងទាំងអស់គ្នាថាបាននិទេសអីហ្នឹងដោយសារអីបងអូនមានពេលវេលាគ្រប់គ្រាន់នៅក្នុងការរៀនសូត្រម្ដងមួយចំណុចម្ដងមួយចំណុចអត់បខំទេតែបើរៀន3ខែនេះគឺបខំមែនតើបញ្ញប់ហ្មងអ្នកខ្លះរៀនដល់ម៉ោង1ម៉ោង2យប់នេះហើយជាចំណុចដែលគ្រូធ្វើការបែងចែកឲ្យបងអូនមើលអញ្ចឹងជ្រើសរើសខ្លួនឯងទៅ